អ្នកនិកជនជាទ <badinrole y sentimenteday. Hyperinculo> ីគោរពនៅព្រឹកថ្ងៃសៅរ៍ទី2ខែធ្នូឆ្នាំ2023គឺជាខួប8ឆ្នាំនៃការដាក់បញ្ចូលប្រឡែងទីងត្រង់ក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការយូនីសេកូពលថ្ងៃទី2ខែធ្នូឆ្នាំ2015ដល់ថ្ងៃទី2ខែធ្នូឆ្នាំ2023 ថ្ងៃទី2ខែធ្នូឆ្នាំ2023ជាខົບលើកទី8នៃការដាក់បញ្ចូលលបែងទាញព្រាត់ក្នុងបញ្ជីបេតិកភណ្ឌវប្បធម៌អរុប័យនៃមនុស្សជាតិរបស់អង្គការ UNESCO ពោពីធ្នូ2015ដល់ទីធ្នូ2023ការចោះលបែងទាញព្រាត់ចូលក្នុងបញ្ជីតំណាងនៃបេតិកភណ្ឌវប្បធម៌អរុប័យនៃមនុស្សជាតិធ្វើឡើងកັບពីថ្ងៃទី2ខែធ្នូឆ្នាំ2015កន្លងទៅនៅទីក្រុងវិនដុកប្រទេសណាមីប៊ី ລະບ াইন ទៀងព្រាត់ជាລະບົບដែលមានប្រជាប្រិយភាពមួយដែលប្រជាជនខ្មែរនិយមលេងក្នុងពិធីផ្សេងដើម្បីបង្ហាញពីសាមគ្គីភាពជាថ្ឡងមួយក្នុងការយកឈ្នះក្រុមប្រកួតជាលក្ខណៈកម្សាន្តລະບ াইন ទៀងព្រាត់បានផ្សារភ្ជាប់ទៅនឹងប្រពៃណីនិងវប្បធម៌ខ្មែរហើយយើងអាចឃើញផតតាងមានដំណ័យជាប្រវត្តិសាស្ត្រតាមរយៈចំណ្លៅលើប្រាងប្រសាននេះដែលនិយាយពីរឿងគោសម្បទឹកដ ບໍລິສັດ Mekongland ບ່ອງປະຈຳខែຈັບປີ400ဒေါ်လာລົງຕើບໍລິສັດ Mekongland ផ្ດໍາຊີວິດລີກລີດໃນຈຸກໃຈនៅទីນີ້